ba cầm ru một cái đường thì đấy, sầm rạp hai trường tại chấn, sầm rạp rถยนต์ Mazda BT-50 Thunder ឆ្នាំ 2020 ដំឡើងកម្របក្លឹបបូម Somot នៅខាងក្រោយនេះគឺពិតជាស្អាតមែនទែនសម្រាប់ប្រជាជនដែលស្រឡាញ់ជាមួយនឹងកម្របក្លឹបបូមមិនប្រើភ្លើងនេះគឺជាគំរូបូមបាទម៉ាកក្រុមហ៊ុន Somot ផលិតផលរបស់ថៃរូបរាងនៅលើកម្របបែបនេះមានកូនសោសម្រាប់ចាក់ឡុកនិងដៃសម្រាប់បើកកន្លឹះឡុកនៅទីនេះបាទចាប់មកស៊ីជាមួយនឹងរ៉ូបាកាងនៅខាងក្រោយបែបនេះនេះគឺកញ្ចក់សម្រាប់បើកបញ្ឈរកម្របហើយយើងមើលក្រោយបានពិតជាស្អាតនៅពេលដែលយើងត្រូវការបើកដាក់អាវ៉ាន់យើងគ្រាន់តែកាច់កន្លឹះលើកឡើងបែបនេះបូមវាគឺលើកឡើងតែម្ដងហើយរថយន្តនេះក៏មានតម្លៃជាមួយនឹងបូមទ្វារស្បឺតនៅខាងក្រោយបូមទ្វារធ្លាក់ស្បឺតលើកស្រាលសុវត្ថិភាពពេលធ្លាក់មិនគ្រោះថ្នាក់ពេលដែលលើកគឺស្រាលម្រាមពីរដៃម្ខាងគឺលើកទ្វារនេះបានតែជនដែលប្រើរថយន្ត Ford Mazda ជាពិសេសគឺ pick up ទាំងអស់ទ្វារខាងក្រោយនេះធ្ងន់មិនអាចលើកបែបនេះបានទេហើយនៅពេលដែលយើងតម្លើងហើយគឺសម្រួលនៃការប្រើប្រាស់ល្អមែនតើនៅពេលដែលបើកគឺមិនធ្លាក់គ្រោះថ្នាក់ទេគឺមានបូមទប់បែបនេះអូខេគ្រឿងដែលតម្លើងក៏មានបាទបូមសម្រាប់ទប់ទ្វារមិនឲ្យធ្លាក់រសអត្រចៀកសងខាង2ដែលមានគុណភាពខ្ពស់អាចធ្វើឲ្យជួយលើកទ្វារនេះឲ្យស្រាលខ្ញុំលើកតែម្រាម2បែបនេះដៃម្ខាងគឺខ្ញុំអាចបិទទ្វារនេះបានយ៉ាងងាយស្រួលអញ្ចឹងរថយន្តតេជន់มันអាចបិទបើកបែបនេះបានទេអូខេរូបរាងស្អាតបែបនេះសម្រាប់តេជន់ដែលមានតម្រូវការទាំងអស់នេះគឺអាចជើញមកដំឡើងនៅលេងឡានបានហើយនឹងគ្រឿងជាច្រើនមុខទៀតដែលតេជន់ជើញមកលេងឡានតាមមួយពេលគឺបានគ្រប់មុខតែម្ដងអាចដំឡើងទៅនេះបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាទ